ដើម្បីទទួលបានព័ត៌មានថ្មីសូមចុច Subscribe ហើយចុចសញ្ញារូបកូនតឹងសូមអរគុណ ផ្សាយផ្ទាល់ពីរដ្ឋធានី Washington ខ្ញុំបាទមួងណារ៉េតសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រី យើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងនៅក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដា ទីប្រឹក្សាប្រចាំទូតជប៉ុននៅកម្ពុជាលោកហីរ៉ូណូរីសុយស៊ូគីបញ្ជាក់ប្រាប់អាស៊ីសេរីតាមសារអេឡិចត្រូនិកនៅថ្ងៃទី 29 ខែមីនានេះថារដ្ឋាភិបាលជប៉ុននៅមិនទាន់សម្រេចអំពីដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសជប៉ុនលោកកូណូការុ ទៅកាន់ប្រទេសណាមួយនៅឡើយទេនៅពេលនេះការអះអាងរបស់ទូតជប៉ុននេះគឺផ្ទុយពីអ្វីដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសជាសាធារណៈនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យអាស៊ីអឺរ៉ុបកាលពីថ្ងៃទី 27 ខែមីនាកន្លងទៅនេះថារដ្ឋមន្ត្រីការបរទេសជប៉ុននឹងជួបរដ្ឋមន្ត្រីការបរទេសខ្មែរនិងលោកហ៊ុនសែនផងនៅសប្តាហ៍ក្រោយនេះថ្ងៃអាទិត្យក្រោយនេះរដ្ឋមន្ត្រីការបរទេសជប៉ុននឹងមកជួបជាមួយខ្ញុំទៀត ប៉ុន្តែมันមិនមែនប្រធានបទនឹងទេជួបហើយរដ្ឋមន្ត្រីការបរទេសទាំងពីរចុះហត្ថលេខាលើការផ្ដល់ជំនួយរបស់ជប៉ុនឲ្យកម្ពុជារួចហើយជួបហើយខ្ញុំនឹងស៊ីបាយជាមួយរដ្ឋមន្ត្រីការបរទេសជប៉ុនពិភាក្សាប្រធានបទផ្សេងមិនមែនរឿងលោកឯងទេថ្មីថ្មីនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានប្រតិកម្មខ្លាំងៗនឹងពោពេញទៅដោយកំហឹងក្រេវក្រោធ ទៅនឹងកិច្ចខិតខំប្រឹងប្រែងរកការចរចាបញ្ចប់វិបត្តិនយោបាយបច្ចុប្បន្នស្របពេលដែលការបោះឆ្នោតជាតិកាន់តែខិតជិតចូលមកដល់ទោះបីជាតំណាងប្រទេសជប៉ុនបានជួបលោកហ៊ុនសែនហើយក៏បានលើកអំពីកង្វល់របស់ប្រទេសជប៉ុនដែលជាកង្វល់របស់សហគមន៍អន្តរជាតិអំពីលទ្ធភាពនៅក្នុងការចរចារកដំណោះស្រាយរវាងបកកណ្ដាលអំណាចនិងបកប្រឆាំងដើម្បីឲ្យគណៈបក្សប្រជាជាតិអាចចូលរួមនៅក្នុងការបោះឆ្នោតជាតិខាងមុខបានក៏ដោយលោកហ៊ុនសែនច
ប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យកម្ពុជាទៀតផងយ៉ាងណាក៏ដោយក៏ប្រទេសជប៉ុនបានបញ្ជាក់ចំហម្ដងហើយម្ដងទៀតថារដ្ឋាភិបាលជប៉ុនពិតជាមានការព្រួយបារម្ភចំពោះចំណាត់ការរបស់លោកហ៊ុនសែនទៅលើសម្លេងប្រឆាំងបែបនេះទីប្រឹក្សាទូតជប៉ុនដដែលក៏បានបញ្ជាក់ប្រាប់អាស៊ីសេរីបន្តទៀតថានៅក្នុងអំឡុងពេលដែលទីប្រឹក្សានយោបាយរដ្ឋមន្ត្រីជប៉ុនបានជួបលោកហ៊ុនសែននោះគឺភាគីជប៉ុនបានលើកឡើងអំពីការរីករាលដាលនៃស្ថានភាពឡើងកម្ដៅនៃនយោបាយនៅកម្ពុជានិងបានរំលឹករបបលោកហ៊ុនសែនអំពីភាពចាំបាច់បំផុតនៃការរៀបចំឲ្យមានការបោះឆ្នោតជាតិមួយនៅខែកក្កដាខាងមុខនេះឲ្យមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ដើម្បីធ្វើយ៉ាងណាឆ្លុះបញ្ចាំងឆន្ទៈប្រជាពលរដ្ឋម្ចាស់ឆ្នោតឲ្យបានពិតប្រាកដនៅក្នុងជំនួបនោះរដ្ឋាភិបាលជប៉ុនថែមទាំងបានលើកទឹកចិត្តឲ្យភាគីពាក់ព័ន្ធទាំងអស់វិលមករត់តុចរចាដើម្បីរកដំណោះស្រាយសមស្របមួយធ្វើយ៉ាងណាបង្កើតឲ្យមានបរិយាកាសអំណោយផលសម្រាប់អ្នកនយោបាយខ្មែរនិងអង្គការសង្គមស៊ីវិលទាំងអស់ឲ្យអាចអនុវត្តសិទ្ធិរបស់ខ្លួននៅក្នុងការធ្វើសកម្មភាពស្របច្បាប់របស់ខ្លួនឲ្យបានពេញលេញអ្នកវិភាគនឹងជាអ្នកឃ្លាំមើលផ្នែកអភិវឌ្ឍសង្គមឯណោះវិញគឺលោកបដិទ្ធមាសនីយល់ស្របថាប្រទេសជប៉ុនមានចរិតទន់ភ្លន់និងចាស់ទុំផ្នែកការទូតលោកបញ្ជាក់ថាសារនិងសកម្មភាពរបស់ជប៉ុនប៉ុណ្ណេះគ្រប់គ្រាន់ល្មមដើម្បីបញ្ជាក់បានថារដ្ឋាភិបាលជប៉ុនពិតជាចង់ឃើញឲ្យអ្នកនយោបាយខ្មែររកវិធីផ្សះផ្សាជាតិដើម្បីប្រយោជន៍ជាតិនេះមិនមែនជាការដាក់សម្ពាធក៏ពិតមែនក៏ប៉ុន្តែក្នុងន័យការទូតគឺជប៉ុនចង់ឃើញកម្ពុជាងើបផុតពីស្ថានភាពដ៏អាក្រក់បច្ចុប្បន្នលោកបដិមាសនីបន្ថែមថាលោកសោកស្ដាយដែលមានដឹកនាំខ្មែរនៅតែប្រកាន់អត្តចរិតមួយដែលអាចនាំឲ្យខូចប្រយោជន៍ដល់ជាតិបាទលោកអ្នកនាងជាទីមេត្រីពាក់ព័ន្ធទៅនឹងអន្តរាគមន៍របស់ប្រទេសជប៉ុននេះដែរនៅក្នុងវិបត្តិនយោបាយខ្មែរនេះគឺកូនស្រីច្បងរបស់លោកកឹមសុខាគឺកញ្ញាកឹមមនោវិជ្ជាអនុប្រធានកិច្ចការសាធារណៈរបស់គណៈបក្សសង្គ្រោះជាតិក៏បានជួបប្រជុំជាមួយនឹងសមាជិកសភានិងប្រសិទ្ធិជប៉ុនចំនួន10រូបមកពីបកកាន់អំណាចផងមកពីបកប្រឆាំងផងព្រមទាំងសង្គមស៊ីវិលនៅឯវិមានរដ្ឋសភានាទីក្រុងតូក្យូប្រទេសជប៉ុនដើម្បីស្វែងរកដំណោះស្រាយនយោបាយនៅកម្ពុជាជំនួបរវាងកញ្ញាកឹមមនោវិជ្ជាជាមួយនឹងមន្ត្រីជាន់ខ្ពស់របស់ជប៉ុននៅពេលនេះខណៈដែលប្រទេសជប៉ុនចេញមុខសម្របសម្រួលឲ្យមានការចរចាគ្នាឡើងវិញរវាងរបបលោកហ៊ុនសែននិងគណៈបក្សសង្គ្រោះជាតិប្រធានអង្គការដំឡាភិបកម្ពុជាលោកព្រៀបកុលឯណោះឲ្យអាស៊ីសេរីដឹងនៅពេលថ្មីៗនេះថាលោកបានជួបមន្ត្រីនយោបាយនៃខាងស្ថានទូតជប៉ុនដែរដោយមន្ត្រីរូបនេះប្រាប់លោកថាគោលជំហររបស់រដ្ឋាភិបាលជប៉ុនមិនប្រកាសថានៅតែគាំទ្រដំណើរការនៃការបោះឆ្នោតរហូតនោះទេបើស្ថានភាពនយោបាយនៅកម្ពុជាបច្ចុប្បន្នមិនវិវត្តទៅរកភាពល្អប្រសើរឡើងវិញគិតចាប់ពីពេលនេះរហូតដល់ថ្ងៃបោះឆ្នោត
បាទលោកនាងជាទីមេត្រីលោកនាងកំពុងតែទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយផ្ទាល់ចេញពីរដ្ឋធានី Washington សូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍របស់លោកជុនច័ន្ទបតដែលបានទៅថតផ្ដិតយករូបភាពនៃការចាប់ផ្ដើមកសាងជីវិតថ្មីនៅលើទឹកដីសេរីភាពនិងប្រជាធិបតេយ្យរបស់ភរិយារបស់លោកបណ្ឌិតកែមលីនិងកូនទាំង5នាក់របស់លោកនៅពេលបន្តិចទៀតនេះបាទលោកនាងជាទីមេត្រីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាចាត់ទុកសារគម្រាមសម្លាប់តំណាងរាស្ត្រអូស្ត្រាលីដើមកំណើតខ្មែរលោកហុងលឹមនិងភរិយារបស់លោកបណ្ឌិតកែមលីនោះថាគឺជាល្បិចទម្លាក់កំហុសដាក់គណៈបកប្រជាជនកម្ពុជាតែប៉ុណ្ណោះការលើកឡើងនេះគឺដោយសារតែសមត្ថកិច្ចអូស្ត្រាលីអះអាងថាការស៊ើបអង្កេតលិខិតគម្រាមសម្លាប់នេះកំពុងតែមានពន្លឺខ្លះខ្លះហើយអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានអះអាងថាតាំងតែពីដើមរៀងមកគណៈបកប្រជាជនកម្ពុជាគ្មានទេវប្បធម៌លៀបពណ៌ឬក៏ដាក់បន្ទុកលើជនណាដោយការគម្រាមសម្លាប់នោះអញ្ចឹងគាត់បង្កើតបញ្ហាដោយទៅដាក់បន្ទុកបំរីរដ្ឋអន្តរជាតិកម្ពុជារបស់គណៈបកប្រជាជនកម្ពុជាបាទដើម្បីគិតពីការទទួលខុសត្រូវនេះរឿងចេញពីស៊ីពីលទេនៅក្នុងក្រុមរបស់គាត់នឹងមកបង្កើតនឹងបដិបត្តិបញ្ហាដើម្បីនឹងឲ្យគេមើលឃើញឲ្យតម្លៃនឹងគាត់ក៏ប៉ុន្តែខ្ញុំយល់ថាទោះបីកើតគឺមិនកើតបញ្ហានឹងក៏ដោយក៏វិធានណាឲ្យតម្លៃទៅក្រុមហ៊ុនវិសុំដូចនេះដែរសំណុំរឿងគម្រាមសម្លាប់តំណាងរាស្ត្រអូស្ត្រាលីសញ្ជាតិខ្មែរលោកហុងលឹមលោកជាយូហនអភិបាលក្រុង Springvale រដ្ឋ Victoria លោកតាក់មេងហៀងបេក្ខជនឈរឈ្មោះតំណាងរាស្ត្រប្រចាំគណៈបកពលករនិងអ្នកស្រីបុរជនាភរិយាលោកបណ្ឌិតកែមលីកំពុងតែស្ថិតនៅក្នុងការស៊ើបអង្កេតរបស់ក្រុមសមត្ថកិច្ចអូស្ត្រាលីជនអនាមិកបានសរសេរលិខិតគម្រាមថាពួកគេនឹងបាញ់សម្លាប់ក្រុមនេះទាំងអស់ដោយលោកបណ្ឌិតកែមលីអញ្ចឹងដែរលិខិតគម្រាមនោះធ្វើឡើងមួយអាទិត្យមុនការធ្វើពិធីដាក់បណ្ដាសាដោយដុតរូបទីមងរបស់លោកហ៊ុនសែនកាលពីថ្ងៃទី17ខែមីនាពេលដែលលោកហ៊ុនសែនទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីលោកហុងលឹមបានឲ្យអាស៊ីសេរីដឹងថាសមត្ថកិច្ចអូស្ត្រាលីកំពុងតែស៊ើបអង្កេតពីនិតក្រយៅដៃនិងតាមដានអ្នកនៅទៅពីក្រោយនៃលិខិតគម្រាមសម្លាប់នោះហើយលោកសង្ឃឹមថាសមត្ថកិច្ចអូស្ត្រាលីអាចរកឃើញអ្នកគម្រាមសម្លាប់រូបលោកនិងអ្នកផ្សេងទៀតដែលជាប់ពាក់ព័ន្ធបាទលោកនាងជាទីមេត្រីសហភាពអឺរ៉ុបនិងអង្គការមូលនិធិសកលសម្រាប់ការអភិវឌ្ឍធនធានធម្មជាតិឬហៅកាត់ជាភាសាអង់គ្លេសថា WWF ប្រកាសដាក់ចេញជាផ្លូវការគម្រោងដែលមានតម្លៃ 2.8 លានអឺរ៉ូឬប្រហែលជាង 3.3 លានដុល្លារសហរដ្ឋអាមេរិកដើម្បីគ្រប់គ្រងការគ្រប់គ្រងដោយចីរភាពនៃធនធានព្រៃឈើដ៏សម្បូរបែបនៅក្នុងខេត្តមណ្ឌលគិរីគម្រោងនេះមានរយៈពេល5ឆ្នាំគិតចាប់ពីឆ្នាំ2018ដល់ឆ្នាំ2022មានឈ្មោះថាគម្រោងបង្កើនសមត្ថភាពអង្គការសង្គមស៊ីវិលដើម្បីធានានូវដំណោះស្រាយនិរន្តរភាពឬហៅកាត់ជាភាសាអង់គ្លេសថា Access គោលបំណងនៃគម្រោងនេះគឺដើម្បីពង្រឹងទូននីតិនិងការចូលរួមរបស់សហគមន៍ដែលពឹងផ្អែកទៅលើព្រៃឈើនៅកម្ពុជានៅក្នុងការអភិវឌ្ឍអភិបាលកិច្ចល្អរៀបចំកិច្ចពិភាក្សាគោលនយោបាយប្រកបដោយការចូលរួមនិងការអភិរក្សធនធានធម្មជាតិនៅក្នុងខេត្តមណ្ឌលគិរីគម្រោងនេះនឹងត្រូវអនុវត្តដោយប្រព័ន្ធអង្គការក្រៅរដ្ឋាភិបាលមួយចំនួនរួមមានអង្គការមូលនិធិសកលដើម្បីអភិរក្សធនធានធម្មជាតិ WWF នេះផ្ទាល់ហើយនឹងមជ្ឈមណ្ឌលអប់រំសម្រាប់សហគមន៍គឺអប់រំច្បាប់សម្រាប់សហគមន៍គឺ CLEC អង្គការ ADG និងអង្គការភូមិខ្ញុំឬហៅជាភាសាអង់គ្លេសថា MWI អ្នកដែលនឹងទទួលបានផលប្រយោជន៍ពីគម្រោងនេះគឺមានចំនួន 2,000 គ្រួសារនៅក្នុងភូមិចំនួន34ស្ថិតនៅក្នុងតំបន់ដែនជំរកសត្វព្រៃស្រែពកនិងដែនជំរកសត្វព្រៃភ្នំព្រិចនៅក្នុងខេត្តមណ្ឌលគិរីនេះឯងលោកសេងទៀតនាយកប្រចាំប្រទេសនៃអង្គការ WWF Cambodia ឆ្លាក់ថ្លែងថាតំបន់ព្រៃការពារសហគមន៍ទាំងនេះគឺប្រៀបដូចជារបងមានជីវិតដែលការពារព្រៃឈើនិងជីវៈចម្រុះលោកថាការរួមបញ្ចូលនិងពង្រឹងអំណាចរបស់សហគមន៍នៅក្នុងការគ្រប់គ្រងធនធានព្រៃឈើដោយនិរន្តរភាពគឺជាដំណើរឆ្ពោះទៅមុខមួយក្នុងការអភិរក្សធនធានធម្មជាតិនៅកម្ពុជាឯអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាឯនោះគឺលោក George Edgar ថ្លែងថាលើកទឹកចិត្តឲ្យមានការបដិញ្ញានិងមានការបដិញ្ញាចិត្តខ្ពស់នៅក្នុងការលើកទឹកចិត្តឲ្យមានសកម្មភាពឆ្លើយតបឆាប់រហ័សពីក្រុមអ្នកធ្វើសេចក្តីសម្រេចចិត្តអង្គការសង្គមស៊ីវិលព្រមទាំងសហគមន៍ខ្លួនឯងផងដើម្បីឲ្យគម្រោងនេះអាចផ្ដល់អត្ថប្រយោជន៍ទាំងស្រុងដល់ប្រជាពលរដ្ឋមូលដ្ឋានដល់ព្រៃឈើនិងដល់សត្វព្រៃបាទភរិយាលោកបណ្ឌិតកែមលីអ្នកស្រីប៊ូរចនាបានសរសេរបង្ហោះសារនៅលើទំព័រ Facebook របស់អ្នកស្រីដោយភ្ជាប់មកជាមួយនៅដីកាកោះនឹងរូបថតជុំគ្រួសារថាអ្នកស្រីបានឃើញដីកាកោះហៅឲ្យចូលខ្លួននៅថ្ងៃទី3ខែមេសាឆ្នាំ2018ខាងមុខនេះហើយ
ក៏ប៉ុន្តែអ្នកស្រីបញ្ជាក់ថាតាំងតែពីលោកបណ្ឌិតកែមលីត្រូវបានឃាតករបាញ់សម្លាប់រហូតមកដល់ពេលនេះមានរយៈពេល7ឆ្នាំទៅហើយដែលអ្នកស្រីមិនដែលបានគិតថានឹងទៅប្តឹងផ្តល់ដល់សមត្ថកិច្ចទេដោយសារអ្នកស្រីដឹងច្បាស់ហើយថាតុលាការនៅក្នុងរបបក្រុងភ្នំពេញក្រោមការគ្រប់គ្រងរបស់លោកហ៊ុនសែនគ្មានសមត្ថភាពចាប់ឃាតករពិតនិងរកយុត្តិធម៌ជូនអ្នកស្រីនិងក្រុមគ្រួសារអ្នកស្រីនោះឡើយនៅក្នុងដីកាកោះចុះថ្ងៃទី14ខែមីនាព្រះអញ្ញាសាលាធរលោកហឹងប៊ុនជាបង្គាប់ឲ្យអ្នកស្រីបុរជនាចូលខ្លួនមកសាលាធរនៅថ្ងៃទី3ខែមេសាខាងមុខនោះគឺនៅវេលាម៉ោង2រសៀលជាកំណត់ដើម្បីជំនុំជម្រះលើពិរុទ្ធជនឈ្មោះថាអឿតអាងហៅជួបសម្លាប់ប្រធានគ្រប់គ្រងផ្នែកស៊ើបអង្កេតនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតមានប្រសាសន៍ថាដីកាកោះហៅនេះហាក់ដូចជាយឺតពេលដោយសារតែភរិយាលោកបដិទ្ធកែមលីបានត្រួសនៅឯប្រទេសអូស្ត្រាលីចំណែកឯការស្រាវជ្រាវស៊ើបអង្កេតក៏គ្មានតម្រុយណាមួយថ្មីក្រៅតែពីការចាប់ខ្លួនឈ្មោះជួសម្លាប់នេះឯងលោកបន្តថាមូលហេតុនេះឯងដែលធ្វើឲ្យអ្នកស្រីបុរជនាគ្មានសង្ឃឹមថានឹងបានយុត្តិធម៌ហើយក៏មិនចង់ចូលរួមជាមួយនឹងតុលាការនោះដែរខ្ញុំគិតថារឿងករណីព្រមត្តនចេះទេរឿងគាត់ចូលរួមមកចូលរួមវាតកតទៅនៅរឿងដើមបណ្ដឹងរដ្ឋពេលនេះតកតទៅនឹងការទៀតទេសំណងរបស់គាត់ណាហើយចំណាយសំណុំរឿងព្រមត្តនវាមិនពាក់ព័ន្ធជាមួយនឹងគាត់ទេគឺអាស្រ័យទៅលើការស្វែងរកខុសតាងនៃការស៊ើបអង្កេតរបស់មន្ត្រីនគរបាលយុត្តិធម៌និងតុលាការពាក់ព័ន្ធនឹងបទល្មើសព្រមត្តនគឺបទល្មើសក្រិតតកតទៅនឹងកិច្ចការលើលោកបណ្ឌិតកែមលីនោះបាទក្នុងសំណុំរឿងតាក់ទងជាមួយនឹងឃាតកម្មលើលោកបដិទ្ធកែមលីនេះរហូតមកដល់ពេលនេះមានតែពិរុទ្ធជនម្នាក់គត់ដែលត្រូវបានសមត្ថកិច្ចនិងតុលាការនាំខ្លួនមកកាត់ទោសគឺលោកជួបសម្លាប់ដែលមានឈ្មោះពិតថាអឿតអាងការស្រាវជ្រាវរបស់អ្នកសារព័ត៌មានជាតិនិងអន្តរជាតិកន្លងមកបង្ហាញថាមានប្រភពនិងសាក្សីជាច្រើនបញ្ជាក់ថាជួបសម្លាប់បានជួបជាមួយនឹងអាជ្ញាធរនិងមន្ត្រីយោធាជាន់ខ្ពស់របបលោកហ៊ុនសែននៅមុនពេលដែលលោកបដិទ្ធកែមលីត្រូវបានបាញ់សម្លាប់បលូននាងជាទីមេត្រីដំណឹងពីការបានទៅដល់និងបានទៅតាំងទីលំនៅនៅឯប្រទេសអូស្ត្រាលីនៃគ្រួសារលោកបណ្ឌិតកែមលីធ្វើឲ្យប្រជាពលរដ្ឋខ្មែរភាគច្រើនបានធូរស្រាលក្នុងចិត្តអ្នកខ្លះរំភើបរហូតដល់ស្រក់ទឹកភ្នែកជាលើកទី2បន្ទាប់ពីគេយំស្រណោះចំពោះមរណភាពរបស់លោកលោកជុនច័ន្ទបុតបានទៅថតផ្តិតយករូបភាពនៃការចាប់ផ្ដើមកសាងជីវិតថ្មីនៅលើទឹកដីសេរីភាពរបស់ភរិយានិងកូនប្រុសទាំង5រូបរបស់លោកបណ្ឌិតកែមលីហើយនឹងរៀបការជូនលោកនាងកញ្ញាទេសនាដូចតទៅជាស្ត្រីមេម៉ាយម្នាក់ដែលពលរដ្ឋខ្មែររស់នៅគ្រប់ទិសទីស្គាល់ច្រើនជាងគេបំផុតអ្នកស្រីបុរជនាភរិយារបស់លោកបណ្ឌិតកែមលីពេលនេះកំពុងចាប់ផ្ដើមកសាងជីវិតថ្មីជាមួយនឹងកូនប្រុស5នាក់នៅតំបន់ Springvale ជាក្រុង Melbourne នៃប្រទេសអូស្ត្រាលីដល់ទឹកដីថ្មីចាអមមានអារម្មណ៍ផ្លែកហើយអមមានភាពកក់ក្ដៅដោយសារបណ្ដាទីនេះមានបងប្អូនដែលក៏រស់នៅអូស្ត្រាលីនេះជុំជ្រែងច្រើនហើយអមធ្វើឲ្យនឹងខ្ញុំមានអារម្មណ៍កក់ក្ដៅដូចបានគ្រួសារថ្មីតែថាដូចបានរស់ម្ដងទៀតហើយខ្ញុំនឹងចាប់ផ្ដើមសាងគ្រួសារជាមួយកូនឲ្យកូនខំរៀនសូត្រចាដើម្បីយកចំណេះដឹងបន្តដំណើរទៅមុខទៀតចាអ្នកស្រីនិងកូនកូនបានទទួលសិទ្ធិជាជនភៀសខ្លួននិងបានមកតាំងលំនៅនៅប្រទេសអូស្ត្រាលីកាលពីថ្ងៃទី17ខែកុម្ភៈឆ្នាំ2018ក្រោមការជួយជ្រោមជ្រែងយ៉ាងអស់ពីសមត្ថភាពរបស់សមាគមខ្មែរនៅអូស្ត្រាលីនិងពីរដ្ឋាភិបាលអូស្ត្រាលីដោយសារការគោរពស្រឡាញ់និងដឹងគុណដល់លោកបណ្ឌិតកែមលីដែលបានលះបង់ចំពោះជាតិមាតុភូមិពលរដ្ឋខ្មែរពីទីជិតឆ្ងាយបាននាំគ្នាចូលរួមវិភាគទានជួយទំនុកបម្រុងជាថវិកាទ្រព្យសម្ភារៈនិងពេលវេលាដល់ភរិយានិងកូនកូនលោកបណ្ឌិតកែមលីតាមដែលពួកគេអាចធ្វើទៅបានធ្វើយ៉ាងណាដើម្បីជួយឲ្យការមកតាំងលំនៅរបស់គ្រួសារលោកបណ្ឌិតកែមលីនៅលើទឹកដីថ្មីនេះ
ប្រព្រឹត្តទៅបានល្អប្រសើរមិញនឹងទិញស្បែកជើងឲ្យវិរៈបុត្រចាចាបាទអ្នកតាឃើញទឹកឃើញដូចទឹកផ្លែហូតាំងអណិតពេកអណិតកើតមកអត់បានឃើញមុខឪពុកហើយមើលទៅដូចវេទនាតែនឹកឃើញចេះចង់ចាញ់ទឹកទឹកផ្លែយើងវាកំសត់ពេកនេះជីវិតមនុស្សយើងកំសត់ទាំងរស់រមាំមិនសត់ដល់អត់ដូចអណិតណាមួយអណិតឪពុកណាមួយអណិតកូនណាមួយអណិតប្រពន្ធប្រពន្ធម្នាក់ឯងទទួលខុសត្រូវកូន5នាក់6នាក់ទៅខ្លួនឯងគឺពិបាកដែរទោះជាប្រជាជនសាមញ្ញធម្មតាសិស្សនិស្សិតអ្នកនយោបាយឬក៏អ្នករកស៊ីលក់ដូរអ្នកណាក៏តែងមានចិត្តចង់ចែករំលែកជួយឧបត្ថម្ភដល់គ្រួសារលោកបណ្ឌិតកែមលីដែរឃើញគាត់ដូចអាណិតដូចស្រឡាញ់តែនៅថាមិនដែរស្គាល់គ្នាអីគាត់ដូចថាឃើញគាត់ដូចមានចិត្តឲ្យណាមួយឃើញគ្រួសាររបស់គាត់ជាមនុស្សល្អចាដល់អញ្ចឹងទៅដូចយើងនឹកគិតពីគ្រួសារគាត់មកដែរអញ្ចឹងការរៀបចំឲ្យកូនប្រុសធំទាំង4របស់លោកបណ្ឌិតកែមលីបានបន្តការសិក្សានៅលើទឹកដីថ្មីនេះជាអតិភិបចម្បងញ៉ាំសบายទេអូនចាបាទហើយមានបទភ័ក្រនៅមានឆ្នាំចាបាទដោយសារអ្នកស្រីប៊ូរចនានៅមិនទាន់មានរថយន្តនិងបានបើកបរដោយខ្លួនឯងសហគមន៍ខ្មែរនៅតំបន់ Springvale ឆ្លាស់គ្នាដឹកកូនលោកបណ្ឌិតទៅដាក់នៅសាលាជារៀងរាល់ថ្ងៃទាំងព្រឹកទាំងល្ងាចលោកទៅដឹកមកពេលល្ងាចដឹករាល់ពេលឆ្លាស់គ្នាដែរជាកាបងម៉ាឡេជាកាបងបងភៀនណាបងភៀនអ្នកដឹកណាចា៎បាទបងទីថានៅដែរហ្នឹងទៅដឹកបាទដល់គ្នាជួយគ្នាធម្មតាបើយើងព្រឹកហ្នឹងដែរទាំងវើរបស់លោកដឹកក៏ធ្វើវាធំធេងជាងអ្វីដែលយើងបានជួយបច្ចុប្បន្ននេះណាបាទគាត់ធ្វើហ្នឹងក៏គាត់យកលះបងចំណេះដឹងពេលវេលាគ្រួសាររបស់គាត់ហើយយើងក៏លះបងពេលវេលាគ្រួសារបន្តិចដែរការងារហ្នឹងណាមិនអីយើងអាចឆ្លៀតបានបន្ទាប់ពីកូនធំធំទៅរៀនអស់ក្រៅតែពីនៅមើលថែកែមលីវិរៈបុត្រនៅពេលដែលទើបនឹងមកតាំងលំនៅនៅអូស្ត្រាលីដំណាក់កាលដំបូងនេះអ្នកស្រីប៊ូរចនាតែងទទួលភ្ញៀវមិនដាច់ពលរដ្ឋខ្មែរអូស្ត្រាលីនៅតំបន់នេះផ្ទាល់នឹងខ្លះស្កាត់មកពីក្រុងនិងរត់ឆ្ងាយឆ្ងាយតែងតែមកជួបសួរសុខទុក្ខកូនគេបានចូលសាលាបន្ទាប់ពីមកដល់បាន2-3ថ្ងៃគាត់បានចូលសាលាភ្លាមចាពួកអីលោកពូហងលឹមលោកអ៊ំជាយហនហើយនឹងលោកតាមិញហៀងដូចអ៊ំម៉ាលីដូចអ៊ំភីនឹងគាត់ជួយខ្នះខ្នែងទាំងអស់គ្នានឹងជួយខ្នះខ្នែងដើម្បីឲ្យក្មេងៗបានចូលរៀនឲ្យតាន់ពេលពួកអីពួកគាត់ក៏អាយុច្រើនដែរហើយខាតពេលវេលារៀនសូត្រនឹងក៏ជិត2ឆ្នាំដែរអញ្ចឹងអត់អាចពៀពេលតុកយូរទេអញ្ចឹងគាត់នឹងមកក្មេងៗទៅរៀនឆាប់ឆាប់ឲ្យចូលរៀនភ្លាមអញ្ចឹងណាពូចាហើយខ្ញុំសប្បាយចិត្តឃើញកូនបានទៅរៀនហើយគាត់និយាយភាសាអង់គ្លេសនឹងជាមួយអ្នកជាមួយនាយកសាលាឲ្យបានអញ្ចឹងខ្ញុំសប្បាយចិត្តហើយពូគាត់ក៏សប្បាយចិត្តនឹងបានចូលសាលាវិញចាគាត់ថាគាត់ខានចូលសាលាចិត្ត2ឆ្នាំហើយអញ្ចឹងជួនកាលពេលខ្លះក៏គាត់ភ្លេចខ្លះអីខ្លះអញ្ចឹងប៉ុន្តែគាត់នឹងខំចាគាត់នឹងខំហើយមិនឲ្យដូចថាមានឈាមដូចថាឪពុកគាត់អីអញ្ចឹងដែរណាពូហើយគាត់នឹងថាទោះបីមិនបានស្មើប៉ាក៏បានពាក់កណ្ដាលប៉ាដែរសំណួរមួយដែលមនុស្សភាគច្រើនតែងសាកសួរនោះ
គឺថាតើអ្នកស្រីមានវិធីសាស្ត្រអ្វីខ្លះក្នុងការជួយពង្រឹងខ្លួនឯងរឹងមាំក្រោយពីសោកនាដកម្មជីវិតដ៏ធ្ងន់ធ្ងរនេះអ្នកស្រីបុរាជនាមានវិធីដែលជួយឲ្យគាត់អាចរំសាយទុក្ខសោកបានខ្លះពីការបាត់បង់ឧត្តមស្វាមីជាទីស្រឡាញ់វិធីទី1អ្នកស្រីឆ្លាក់ឈ្មោះស្វាមីនិងកូនទាំង5ជាប់នៅលើខ្លួនអ្នកស្រីតែម្ដងទី2អ្នកស្រីយកជំនឿនៃការចាប់ជាតិដើម្បីមកផ្ដល់កម្លាំងចិត្តនិងលួងខ្លួនឯងថាលោកកែមលីមកចាប់កំណើតជាកូនពៅកែមលីវីរៈបុត្ររបស់អ្នកស្រីសម្បីតាក្បាលខាងក្រោយអីហើយដល់ពេលកាត់មកមានភិនភាកស្តៀងស្តៀងគាត់មែនហ្នឹងពួកអីខ្នងគាត់មានដៅមានស្នាមដូចគ្នាមួយឪអញ្ចឹងណាគាត់ថាប្តីខ្ញុំគាត់ស្នាមខាងខ្នងខាងខាងស្ដាំពួកខ្នងនេះវាមានពុយមានច្អងចាខាងស្ដាំដល់ពេលកូនខ្ញុំមកកើតមកហ្នឹងខាងឆ្វេងអញ្ចឹងប៉ុន្តែនៅលំបាក់ខាងដូចគ្នាមកខាងម្នាក់ប្រជួយឬក៏ស្នាមអីប្តីខ្ញុំគាត់ប្រជួយប្រជួយចាស់ដូចសាច់ដូចប្រពន្ធផ្លែសដាយដីចាប៉ុនគាត់សដាយដីដល់ពេលកូនខ្ញុំវាជាយាដៅក្រៅតែពីមានភិនភាកនិងលក្ខណៈមួយចំនួនដោយលោកបណ្ឌិតកែមលីអ្នកស្រីបុរាជនាថាកែមលីវីរៈបុត្របានបង្ហាញកាយវិការនៃការស្រឡាញ់របស់ខ្លួនមកលើម្ដាយខុសប្លែកពីបងបងគេទាំង4នាក់កូនខ្លួនមុនគាត់អត់សូវមានភាពស្និទ្ធស្នាលជាមួយខ្ញុំហើយរឿងការអោបថើបអីហ្នឹងគាត់អត់សូវដែរតែឡប់នេះងាកងាកថើបយើងងាកងាកថើបយើងឡូតអញ្ចឹងចាគាត់និយាយគាត់ថើបថើបឲ្យអោបថើបអញ្ចឹងតែឡប់ហ្នឹងដល់ពេលអញ្ចឹងយើងមានអារម្មណ៍មួយគាត់ថា90%ឯដែរគាត់អញ្ចឹងព្រោះបងខ្ញុំស្រឡាញ់ប្រពន្ធណាដល់ពេលអញ្ចឹងទៅនៅទៅណាក៏ដោយក៏គាត់អាភាពស្និទ្ធស្នាលជាមួយយើងហ្នឹងគឺគាត់អត់ចោលទេអញ្ចឹងចាអ្នកស្រីបុរាជនាមានប្រសាសន៍ថាទុកជាអ្នកខ្លះថាលោកកែមលីមិនអាចមកចាប់ជាតិជាមួយអ្នកស្រីបានដោយហេតុថាវីរៈបុត្របានមកចាប់កំណើតក្នុងផ្ទៃអ្នកស្រីតាំងពីឪពុកគេនៅរស់ក្តីក៏អ្នកស្រីនៅតែប្រាប់ខ្លួនឯងថាកែមលីវីរៈបុត្រជាប្តីអ្នកស្រីមកចាប់ជាតិដដែលការគិតបែបនេះបានជួយឲ្យអ្នកស្រីអាចលួងចិត្តខ្លួនឯងបានថាប្តីនៅតែបានមករស់នៅគៀកកើយនឹងអ្នកស្រីជាប់ជារៀងរាល់ថ្ងៃហើយអ្នកស្រីក៏បាននៅមើលថែថ្នាក់ថ្នមប្តីជានិច្ចដែរទោះជាអ្នកស្រីបុរាជនាខំរកវិធីលួងចិត្តខ្លួនឯងយ៉ាងណាក៏ដោយចុះការបាត់បង់ប្តីនិងបាត់បង់បង្គោលគ្រួសារមួយពិតជាមិនមែនជាការងាយស្រួលនឹងប្រឈមមុខប៉ុន្មានទេក៏ប៉ុន្តែយ៉ាងហោចណាស់ចាប់ពីពេលនេះតទៅមុខអ្នកស្រីនិងកូនកូនអាចនឹងមិនសូវបារម្ភពីបញ្ហាសេដ្ឋកិច្ចគ្រួសារដូចមុនឡើយហើយដោយសារយើងជាក្នុងឋានៈជីវភាពយើងគឺចាត់ទុកជាអ្នកក្រហើយព្រោះយើងអត់មានតោះសម្បត្តិមានដីធ្លីនេះអញ្ចឹងហើយក៏ការដែលកូនយើងទៅរៀនហ្នឹងវាគេនឹងមានប្រាក់បំណាច់សម្រាប់ជួយកូនកូនទាំងអស់ហ្នឹងពួកពួកចាស់ការដែលគេនឹងរៀននេះគឺថាវារបបរបស់ខុសពីសុខយើងនៅស្រុកខ្មែរណាចា៎នេះគេគឺថាចង់ដើមបំណុកម្ដងឲ្យក្មេងៗហ្នឹងចេញទៅក្រៅទៅសិក្សាមើលដូចថាពាក្យគេហៅថា school excursion ពីអង់គ្លេសណាដល់ការធ្វើដំណើរតាមរយៈសាលារៀនទៅមើលដូចតាមមើលទីក្រុងមើលរោងចក្រការងារមើលសួនសត្វឬក៏មើលសួនជាដើម្បីឲ្យមានការចេះដឹងទៅទៅលំទៅលាយលោកហុងលីមដែលជាជនសំខាន់មួយរូបក្នុងការជួយជ្រោមជ្រែងគ្រួសារលោកបណ្ឌិតកែមលីឲ្យមានសិទ្ធិមករស់នៅប្រទេសអូស្ត្រាលីនេះមានប្រសាសន៍ថាលោកនៅមិនទាន់ចប់បេសកកម្មជួយដល់គ្រួសារនេះនៅឡើយទេលោកថាជំហានបន្ទាប់គឺត្រូវស្វែងរកយុត្តិធម៌ជូនលោកបណ្ឌិតកែមលីនិងគ្រួសារគុំណោមហិច្ឆតាចិត្តតែគាត់
ចង់បំផុតហ្នឹងគឺថារនយុទ្ធធរជូនស្វាមីគាត់ហើយយើងយល់ថាពាក្យការយុទ្ធធរនៅស្វាមីគាត់ហ្នឹងយុទ្ធធរចំពោះលោកមន្តកែមដែរហ្នឹងគឺថាមិនមែនសម្រាប់តែគូសាគឺជាយុទ្ធធរតំណាងឲ្យណានៅអំពើអយុទ្ធធរដែលកើតឡើងនៅស្រុកយើងហើយជាទូនទីប្រកិច្ចរបស់យើងទាំងអស់គ្នាដែលនៅបាសថាគូសាបានចេញមកដល់មានសុខភាពហើយយើងត្រូវតែតស៊ូមកតែខាងរឿងហ្នឹងជាជាជាតំណាងមិនពេញសកលលោកប៉ុន្តែជាមួយខាងផ្លូវច្បាប់ហ្នឹងយើងក៏កំពុងតែតាក់ទងជាមួយនឹងមេតាវីអន្តរជាតិយើងមិនអាចបិទភ្នែកបែរក្នុងចំពោះការឈឺចាប់នៅអំពើយុតិធម៌នៅអំពើប្រិស័យដែលកើតឡើងសុខយើងទេព្រោះសុខយើងដូចមានអ្នកសេនតាមន្ត្រីគុកជាន់ថ្នាក់អូស្ត្រាលីដែលគេបានតែឃើញសុខយើងឬអ្នកអូស្ត្រាលីឬក៏ជនជាតិបរទេសអមេរិកជាច្រើនដែលបានទៅរស់នៅធ្វើការសុខយើងគេនិយាយមកគ្រប់គ្នាថាសុខអ្នកឯងមិនគួរចិញ្ចឹមទេសុខអ្នកឯងគឺត្រូវក្រុមបាជាងនឹងហើយអាចក្រុមបាជាងនឹងចំពោះអ្នកស្រីបុរជនាពេលនេះអ្នកស្រីគ្មានអ្វីតបស្នងទៅដល់អ្នកទាំងឡាយដែលបានជួយឧបត្ថម្ភគ្រប់យ៉ាងដល់អ្នកស្រីនិងកូនកូនក្រៅតែពីលើកដៃពីរថ្លែងអំណរគុណនោះឡើយចាញញខ្ញុំមានចិត្តដូចថារំភើបដែលមកដល់ប្រទេសអូស្ត្រាលីនេះគឺជាប្រទេសមួយដែលមានលទ្ធិប្រជាធិបតេយ្យហើយមានសិទ្ធិសេរីភាពក្នុងការនិយាយស្ដីក្នុងការដើរហើររឿងផ្សេងផ្សេងទៀតហើយខ្ញុំក៏អរគុណដល់លោកប្រពូហុងលឹមនិងលោកអ៊ំជីយូហុនហើយនិងលោកតាក់មីហៀងហើយទាំងអបជាពលរដ្ឋខ្មែរទាំងអស់ដែលរស់នៅប្រទេសអូស្ត្រាលីនេះគាត់ជួយក៏ដូចថាគាត់ខ្នះខ្នែងជ្រុំជ្រែងដល់គ្រួសារនាងខ្ញុំឲ្យបានមកដល់នេះហើយនាងខ្ញុំក៏អរគុណដល់រដ្ឋាភិបាលអូស្ត្រាលីដែលអនុញ្ញាតឲ្យនាងខ្ញុំមកទីតាំងលំនៅថ្មីនៅប្រទេសអូស្ត្រាលីនេះចា៎ហើយបន្ទាប់ពីនោះមកនាងពួកគាត់គឺខ្នះខ្នែងចំពោះគ្រួសារខ្ញុំមកគាត់ជួយចិត្តទុកដាក់មិនថាមហោបអាហារឬមួយក៏លុយកាក់ចំណីញ៉ាំឬមួយក៏ឆ្នាំសង្កើទេគឺគាត់ជួយសពបែបយ៉ាងទាំងអស់ចាហើយសពបែបទៅផ្សារក៏គាត់ជូនទៅហើយកូនទៅរៀនទៅសូត្រហ្នឹងក៏មានបងប្អូនគាត់ដែលតនេពីការងារដូចថាពេលព្រឹកចឹងគាត់តនេចឹងគាត់ជូនទៅសាលាហើយមានបងប្អូនទៀតគាត់តនេពេលល្ងាចចឹងពេលចេញពីសាលាមកគាត់ក៏ទៅទទួលធ្វើឲ្យនាងខ្ញុំមានជារំភើបហើយដូចថាមិនឯកោទៀតទេនាងខ្ញុំមានភាពកក់ក្ដៅដែលទទួលពីការទទួលក្ដីស្រឡាញ់ពីពួកគាត់ទាំងអស់គ្នាចា៎ដោយធ្លាប់ធ្វើជាអ្នកលក់ពងទាស្ងោដើម្បីចិញ្ចឹមជីវិតមុនជួបលោកបណ្ឌិតកែមលីនិងបន្ទាប់ពីរៀបអាពាហ៍ពិពាហ៍ធ្វើជាអ្នកលក់នឹងដេខោអាវអ្នកស្រីបុរជនាមានគម្រោងថានៅពេលដែលអ្នកស្រីបានរឹងដៃរឹងជើងបន្តិចអ្នកស្រីនឹងខំរកតូបមួយដើម្បីប្រកបរបររកស៊ីត្រត្រងគ្រួសារដោយខ្លួនឯងចាគណិតរបស់ខ្ញុំចិត្តរបស់ខ្ញុំមានពួកឯងខ្ញុំធ្លាប់នៅស្រុកខ្មែរខ្ញុំធ្លាប់លក់ដូរអញ្ចឹងទៅមកដល់នេះខ្ញុំមានគណិតមួយខ្ញុំចង់បានកន្លែងដែលដូចថាសອບមួយដែលយើងអាចរកថវិកាសម្រាប់ចិញ្ចឹមកូនតទៅមុខទៀតបន្ទាប់ពីយើងមកទីតាំងនេះយើងមកតាំងលំនៅនៅទីនេះសម្រាប់ជាបង្គោលសម្រាប់ដូចថារោគថវិកានឹងមកផ្គត់ផ្គង់ឲ្យកូនរៀនបន្ថែមឬមួយក៏សម្រាប់ខ្លួនឯងជាមេគ្រួសារជាគ្រួសារសម្រាប់កូនដើម្បីឲ្យមានមុខរបរអីចឹងសម្រាប់ទៅអនាគតចា បារមាញ់មិញនេះលោកអ្នកនាងបានទស្សនានៅបទយកការរបស់លោកជុនច័ន្ទបុត្រតកតងជាមួយនឹងការកសាងជីវិតថ្មីរបស់លោកស្រីបុរជនានិងកូនកូនរបស់លោកបណ្ឌិតកែមលីទាំងអស់នៅក្នុងទឹកដីដែលមានសេរីភាពមានសុវត្ថិភាពនៃប្រទេសអូស្ត្រាលីលោកអ្នកនាងក៏បានជ្រាបហើយថាកូនកូនទាំង5របស់លោកបណ្ឌិតកែមលីជាពិសេសអ្នកធំធំនោះក៏បានតាំងចិត្តថានឹងបន្តវីរភាពរបស់លោកបណ្ឌិតតទៅទៀតបើទោះជាមិនបាន 100% ក៏បានត្រឹមពាក់កណ្ដាលរបស់ឪពុកដែរបាទលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា
្ទ